អ្នកខ្យល់អាយជើសង្កោបាអោណាតាមកគឺតែគុំចេះតែជឿបញ្ជ្រេចអើយពីចោតអ្នកដតេពទាទុំនេកូនសល់បានត្រឹមតែ3នំទទួលបងសាចិត្តមិនបងគូនសៃដោយបីពុកសុកឆ្មាខ្លាក់លោកមិនចាំងហើយលោកឡាំងស្មាលាបងរត់អាប៉ោងនៅលួចដាក់ម្ដងម្ដងតែយល់សពត្រង់រត់តម្រង់ទៅបោះលោកស្មាលាបងលុនអាប៉ោងនៅលួចតាមម្ដងម្ដងតែយល់សពត្រង់រត់តម្រង់ទៅបោះលោ